ស្វាគមន៍អស់លោកអ្នកនាងជាទីមេត្រីនៅពេលនេះផងដែរក៏សូមជួលនៅព័ត៌មានដែលតកតងទៅនឹងខាងក្រៅប្រទេសវិញម្ដងដែលដាក់ចំណងជើងថាទីបំផុតឥណ្ឌូនេស៊ីទទួលបានវ៉ាក់សាំង COVID-19 ពីប្រទេសចិនហើយប្រធានាធិបតីឥណ្ឌូនេស៊ីលោកជូកូវីដូដូបានមានប្រសាសន៍ថាប្រទេសឥណ្ឌូនេស៊ីទទួលបានវ៉ាក់សាំងការពារមេរោគ COVID-19ចំនួន 1.2 លានដូសពីក្រុមហ៊ុនផលិតឱសថ Sinovac Biotech Ltd របស់ប្រទេសចិនជាលើកដំបូងកាលពីថ្ងៃអាទិត្យលោកបានបន្ថែមទៀតថារដ្ឋាភិបាលក្រុងនឹងទទួលវ៉ាក់សាំងនេះចំនួន 1.8 លានដូសទៀតនៅដើមខែមករាឆ្នាំក្រោយនេះទោះបីជាយ៉ាងណាក៏ដោយវ៉ាក់សាំងនេះត្រូវតែឆ្លងកាត់ការវិតម្លៃដោយទីភ្នាក់ងារស្បៀងអាហារនិងថ្នាំ BPOM គណៈរដ្ឋបាលត្រៀមចែកចាយវ៉ាក់សាំងនេះទៅទូទាំងប្រជុំកោះដែលមានប្រជាជនជាង270លាននាក់កំពុងរស់នៅលោកប្រធានាធិបតីជូកូវីដូដូបានមានប្រសាសន៍យ៉ាងដូច្នោះថាពួកយើងបានត្រៀមខ្លួនរួចជាស្រេចច្រើនខែមកហើយដោយបានឆ្លងកាត់ការពិសោធន៍ក្នុងបណ្ដាខេត្តមួយចំនួនហើយខ្ញុំដឹងថានៅពេលណាដែលយើងសម្រេចចាប់ផ្ដើមវ៉ាក់សាំងនេះបានគឺអ្វីៗបានត្រៀមរួចរាល់ហើយគូបញ្ជាក់ផងដែរថាប្រទេសឥណ្ឌូនេស៊ីគឺជាប្រទេសមួយដែលមានករណីអ្នកឆ្លងជំងឺ COVID-19 ច្រើនជាងគេនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដែលមានករណីឆ្លងជំងឺ 575,769 ករណីនិងមានអ្នកស្លាប់ចំនួន 177,040 នាក់ចាសចឹងនេះគឺតកតងទៅនឹងដំណឹងល្អមួយសម្រាប់ប្រទេសឥណ្ឌូនេស៊ីដែលទទួលបានវ៉ាក់សាំង COVID-19 ពីប្រទេសចិនហើយចាសចឹងឥឡូវនេះដែរយើងបន្តជាមួយនឹងព័ត៌មានរបស់យើងមួយទៀតចាសដែលព័ត៌មាននេះដែរគឺដាក់ចំណងជើងថាអបអរសាទរលោកយាយអាយុ99ឆ្នាំម្នាក់យកឈ្នះលើជំងឺ COVID-19 ក្រោយចំណាយពេលព្យាបាល3សប្តាហ៍លោកយាយជនជាតិក្រូអាតអាយុ99ឆ្នាំម្នាក់បានលើកម្រាមដៃបញ្ជាក់ប្រាប់គ្រូពេទ្យថាគាត់បានធូរស្បើយពីជំងឺ COVID-19 បន្ទាប់ពីបានយកឈ្នះលើជំងឺរាតត្បាតសកលនេះកាលពីថ្ងៃប្រហ័សសប្តាហ៍មុនលោកយាយម៉ាការីតាក្រាន់ស៊ីដែលរស់នៅក្នុងមណ្ឌលចាស់ជរាមួយកន្លែងនៅក្នុងទីក្រុងកាឡូវ៉ាក់បានចូលសម្រាប់ព្យាបាលនៅមន្ទីរពេទ្យកាលពីចុងខែតុលាបន្ទាប់ពីគាត់បានធ្វើតេស្តវិជ្ជមានជំងឺ COVID-19លោកយាយបានចំណាយពេល3សប្តាហ៍នៅក្នុងមន្ទីរពេទ្យ Ocolin General មុនពេលទទួលបានការអនុញ្ញាតឲ្យចាក់ចេញហើយគាត់ក៏និយាយប្រាប់អ្នកកាសែតពីព័ត៌មាន Vision Chilis ដែលថាវាចប់ហើយឥឡូវនេះខ្ញុំមានអារម្មណ៍ថាល្អប្រសើរទោះជាយ៉ាងណាលោកយាយ Granchi ក៏មិនអាចងើបពីក្រេរួចទេដោយសារតែវ័យចាស់និងភាពជរារបស់គាត់ប៉ុន្តែស្ថានភាពជំងឺរបស់គាត់មិនធ្ងន់ធ្ងរនោះឡើយហើយបើតាមសេចក្តីរាយការណ៍មួយបានឮដឹងថាលោកយាយទើបតែមករស់នៅក្នុងមជ្ឈមណ្ឌលចាស់ជរានេះប្រហែល2ទៅ3ខែមុនប៉ុណ្ណោះចាសចឹងនេះខ្ញុំសូមបញ្ចប់ទៅតទៅនឹងរឿងរ៉ាវព័ត៌មាននៅខាងក្រៅប្រទេសចាសដែលជាដំណឹងល្អចាសទី1ទៅតទៅនឹងការទទួលវ៉ាក់សាំងពីចិនរបស់ឥណ្ឌូនេស៊ីនិងទី2លោកជ័យចាស់ម្នាក់ដែលគាត់មានអាយុដល់តែ99ឆ្នាំហើយប៉ុន្តែអាចរួចផុតឆ្លងផុតចាសនឹងជាសះស្បើយពីជំងឺ COVID-19 អរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកសូមកុំភ្លេចចុច Subscribe និងរង់កណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗជាបន្តទៀតនៅក្នុងពេលនេះខ្ញុំសូមអរគុណសូមជម្រាបលា